ពកការលាយសុកសងស្រាប់តែមានគេសួរថាថ្ងៃណារៀបការជាមួយនឹងបងពេអឹមអ្នកស្រីត្រីដាណាឆ្លើយថាបងប្អូនជាទីគោរពរាប់អានពពណ៍ជាមួយនឹងរឿងរ៉ាវដ៏គួរចាប់អារម្មណ៍លើបណ្ដាញទំនាក់ទំនងសង្គមនៅមួយរយៈចុងក្រោយនេះដែលបងកមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលអ្នកស្រីត្រីដាណាត្រូវបានគេបងខុសលើបណ្ដាញសង្គម TikTok អំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមគឺបានឃើញ មានករណីទទួលប័ណ្ណផ្ការពីបរមម្នាក់ជា PM នៅក្នុងនោះផងដែរធ្វើឲ្យแฟนแฟนនឹងសង្ស័យថាបរិយាជា PM នេះគឺជាគូស្នេហ៍របស់អ្នកស្រីត្រីដាណាដែលជ្រឹះរើសនៅចុងក្រោយនេះសូមជម្រាបផងដែរថាអ្នកស្រីត្រីដាណាបានលែងលះជាមួយនឹងពូម៉ៅបានដាច់ស្រេចទៅហើយនៅក្នុងពេលដែលលែងលះបានដាច់ស្រេចនោះផងដែរយើងមើលឃើញថាអ្នកស្រីត្រីដាណានឹងក៏បានបង្ហោះលឺបណ្ដាញសង្គមជាបន្តបន្ទ ाम តែធ្លាប់បានជ្រឹះរើស ស <N1> ្នែថ្មីប៉ុន្តែរហូតមកទុននៅពេលនេះມັນទាន់ទទួលបាននៅភាពជោគជ័យនៅឡើយទេដូចក្នុងកម្មវិធីប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ subscribe <seguinte> និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតជាការបើកណាស់អ្វីនៅក្នុងថ្ងៃទី15ខែឧសភាឆ្នាំ2022នេះមហាជនជិះចរាចរណ៍មានការផ្ទុះអាជាខ្លាំងក្រៅពេលដែលបានឃើញលោកស្រីត្រីនារណា អ្នកជំនួយសបរសជនដ៏ល្បីនិងមានចិត្តធម៌ល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជានៅក្នុងការឡាយវីដេអូមួយដើម្បីសម្នាក់សំណាលជាមួយនឹងអ្នកគាំទ្រនិងអ្នកចំពោះការលក់ផលិតផលផងនោះស្រាប់តែមានអ្នកគាំទ្រម្នាក់បានចូលទៅ comment សួរបែបនេះថាថ្ងៃណាចែកដានាបងពេអឹមស្រាប់តែពេលនេះលោកស្រីត្រីដានាហ្នឹងបានឆោចហើយឆ្លាយឆ្លងជាមួយនឹងសារបែបនេះថា ហាបងធ្វើ PM 2កាណាទៀតហើយហេបងប្អូនទាំងអស់គ្នាបងប្អូនមានមើលរាល់អត់ចាស់បងប្អូនត្រូវចេះវិភាកតាមរូបភាពព្រោះខ្ញុំអ្នកណាក៏ស្រឡាញ់ខ្ញុំដែរពីព្រោះខ្ញុំនឹងជាបុគ្គលសាធារណៈនិងបុគ្គលរបស់មហាជនហើយទៅណាមកណាខ្ញុំនឹងគឺតែងតែថត់ទៅណាក៏ហ្វេនហ្វេនសុំថត់ហើយគេនឹងបងហោះ ហើយយើងនឹងហាមចិត្តគេមិនអោយស្រឡាញ់ຫມိတ်បងប្អូនអ្នកណែក៏ស្រឡាញ់ជារឿងរបស់គេហើយបងប្អូនណាដែលបងប្រិមណានោះគឺជាលក្ខណៈសត្វតែជាแฟนแฟนនឹងចាស់ហើយគាត់នឹងក៏ធ្លាប់ស្គាល់គ្នានឹងសត្វតែជាក្រុមកាងារពីមុនមកអញ្ចឹងណាហើយគាត់នឹងមានប្រពន្ធមានកូនហើយតើនេះជាការលើកឡើងរបស់អ្នកស្រីត្រីដាណាដើម្បីបញ្ជាក់ជូនទៅកាន់អ្នកគ្រប់គ្រង ដោយបញ្ជាក់ច្បាស់ច្បាស់ថាគឺលោកប៉ៃអឹមនឹងក៏មានប្រពន្ធមានកូនដែរធ្វើមិនដេកទៅនឹងជាប់ពាក់ព័ន្ធជាមួយនឹងលោកស្រីហើយអ្នកណែអ្នកណែនឹងក៏ស្រឡាញ់លោកស្រីដែរដូចជានរព័រមេនីមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like